បាទសូមស្វាគមន៍ប្រិយមិត្តដែលនិយមតាមដានបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូនអត្ថបទមួយទៀតបាទអត្ថបទដែលមានចំណងជើងថា3កន្លែងថ្មីសន្លាងកម្ពុជាលែងជាបំលែងជាតំបន់ទេសចរដោយសម័យបារាំងបាទសំណង់អគាររចនាម៉ូដសម័យបារាំងជាច្រើនកំពុងរីកឡើងនៅខេត្តនៃទឹកដីអង្គរនិងរាជធានីភ្នំពេញនៅក្នុងប្រទេសកម្ពុជាបានបំលែងជាតំបន់ទេសចរបង្ហាញខ្លួននិងខ្លះកំពុងត្រៀមលេចមុខឲ្យប្រជាពលរដ្ឋខ្មែរបានឃើញក៏ដូចជាស្រូបទាញនៅភ្ញៀវទេសចរបរទេសទៀតផងចង់ដឹងទិដ្ឋភាពប្លែកភ្នែកបែបណាសូមទស្សនារូបភាពខាងក្រោមនេះបាទរូបភាពទី1ផ្សារទេសចរខ្មែរដឺបាហ្សាបាទនេះរូបភាពនេះក៏មានវិមានឯករាជ្យក្នុងនឹងផងដែរនេះផ្សារនេះត្រូវបានសង់ឡើងនៅជាន់ទី4នៃផ្សារទំនើបសូរិយាដោយមានសំណង់ស្ថាបត្យកម្មល្បីៗនិងអគារបុរាណប្រមាណ10អគារប្រមូលផ្ដុំគ្នានៅលើទីធ្លាប្រហែលជាង10,000ម៉ែត្រការ៉េបាទកន្លែងនេះគឺនៅផ្សារសូរិយាយើងទេនេះអត់ដែលស្គាល់បាទសំណង់បត្យកម្មទាំងនេះមានដូចជាមហាស្រពចតុមុខស្ថានីយ៍ប៉ោះប៉ូលីសវិមានឯករាជ្យផ្សារថ្មីស្តាតអូឡ িম ពិកសារមន្ទីរជាតិអាគារធនាគារចាស់និងសំណង់អាគារបារាំងជាដើមបាទទី2គឺមជ្ឈមណ្ឌលកំសាន្ត The #Walk បាទសំណង់អាគារថ្មីសន្លាងមួយនេះនៅកណ្ដាលទីក្រុងសៀមរាបជាមជ្ឈមណ្ឌលកំសាន្តបង្កើតឡើងក្រោមការបោះទុននិងសាងសង់ដោយកូនខ្មែរឈ្មោះថា The#Walk ជាការរចនាថ្មីដែលបញ្ចូលក្បាច់ក្បួនបែបសម័យបារាំងបាទនេះគឺអគារដែលបានសាងសង់សំណង់នេះនឹងដំណើរការនៅខែមិថុនាឆាប់ៗនេះដែលរំពឹងថានឹងប្រមូលភ្ញៀវទេសចរគ្រប់ជាតិសាសន៍ឲ្យស្គាល់ផលិតផលខ្មែរដូចជាកន្លែងកំសាន្តនិងកន្លែងទទួលទានអាហារដ៏សម្បូរបែបជាមួយនឹងបទពិសោធន៍ថ្មីដែលមិនធ្លាប់មានពីមុនបាទបើសិនជាបានទៅទីក្រុងសៀមរាបបាទខេត្តសៀមរាបសុំទោសអាចចូលមើលកន្លែងនៅថ្មីនេះត្រៀមនឹងបើកហើយបាទបាទទី3សន្តាគារផ្កាយ5ហើយរាជស៊ីភ្នំពេញបាទសុំទោសផងអត់សូវចេះអានខ្លាចខុសបាទសំណង់អគារបារាំងចំណាស់មួយនេះធ្លាប់ជាអតីតហាងកាហ្វេដ៏ល្បីនាកំឡុងពេលកងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិអន្តៈចូលមកប្រទេសកម្ពុជាកំពុងក្លាយជាសន្តាគារលំដាប់ផ្កាយ5ឈ្មោះថា Hyatt Regency ភ្នំពេញនៅចំកណ្ដាលបេះដូងទីក្រុងភ្នំពេញតែម្ដងបាទសង្កាសន្តាគារផ្កាយ5នេះមានតម្លៃ100លានដុល្លារអាមេរិកកម្ពស់14ជាន់ស្ថិតនៅតាមផ្លូវ178នៅជំហៀងនៃសារមន្ទីរជាតិក្រុងបញ្ចប់នៅឆ្នាំ2020បាទមិនតាន់ឲ្យចេញជារូបរាងដើម្បីដំណើរការហ្មងទេនៅ2020ទើបបានបញ្ចប់បាទបាទអត្ថបទនេះក៏សូមបញ្ចប់តែត្រឹមនេះក៏សូមអភ័យទោសចំពោះការអានរបស់ខ្ញុំបាទដែលមានកំហុសខុសឆ្គងត្រង់ណាឬក៏មិនសមរម្យត្រង់ណាបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗបន្តទៀតទៅជុំវិញពិភពលោកនិងនៅក្នុងប្រទេសកម្ពុជាយើងបាទសូមអរគុណសូមជម្រាបលា